លោកស្រីនិងកញ្ញាទស្សនិកជនជាទីគោរពជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់ប្រមុខការពារប្រទេសសហរដ្ឋអាមេរិកជួបជាមួយសមាភិកីអាល្លឺម៉ង់នៅមន្ទីរបញ្ចកោណលោកម៉ាក្រុងនិយាយថាបារាំងនឹងបន្តគាំទ្រប្រទេសអ៊ុយក្រែនអ្នកធម្មយាត្រាជាង 4,000 នាក់ចូលដីប៉ែតដោយសាររងនឹងរលកកម្ដៅលោកសាយនៃកញ្ញាទរតសនិកជនជាទីគោរពប្រមុខការពារប្រទេសសហរដ្ឋអាមេរិកលោកឡយអូស្ទីនបានស្វាគមន៍សមាភិកីអាល្លឺម៉ង់លោកបូរីសភីស្តូរីសនៅមន្ទីរបញ្ចកោណកាលពីថ្ងៃពុធភាគីទាំងពីរបាននិយាយគ្នាអំពីការធ្វើទស្សនកិច្ចជាញឹកញាប់របស់ពួកគេដែលផ្ដោតសំខាន់លើបញ្ហាសង្គ្រាមកំពុងកើតមានក្នុងប្រទេសអ៊ុយក្រែនយោងតាមក្រសួងការពារជាតិសហរដ្ឋអាមេរិកបានឲ្យដឹងថាភាគីទាំងពីរបានសន្យាបន្តភាពជាដៃគូយ៉ាងជិតស្និទ្ធរបស់ខ្លួនលើការគាំទ្រប្រទេសអ៊ុយក្រែននិងការពារផលប្រយោជន៍រួមនៃប្រទេសទាំងពីរនៅក្នុងឱកាសនេះដែរលោកភីស្តូរីសក៏បានជួបជាមួយលោកជេកសូលីវ៉ាន់ជាទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកនៅក្រៅជំនួបជាមួយប្រមុខការពារប្រទេសសហរដ្ឋអាមេរិកនិងទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោកភីស្តូរីសបានថ្លែងសន្ទរកថាមួយនៅឯសន្និសីទកាសែតដោយលោកបាននិយាយថាកិច្ចប្រជុំនេះបានធ្វើទៅប្រកបដោយផ្លែផ្កាល្អហើយថាពួកគេបានពិភាក្សាគ្នាដោយបើកចំហស្ដីពីស្ថានភាពនៅក្នុងប្រទេសអ៊ុយក្រែននិងអំពីគោលនយោបាយនៅឥណ្ឌូ-ប៉ាស៊ីហ្វិក must concern us of course but we don't have any influence on it so we can ប្រធានាធិបតីបារាំងលោកអេនម៉ានុយអែលម៉ាក្រុងបានជួបជាមួយប្រមុខអង្គការអូតង់លោក Jens Stoltenberg កាលពីថ្ងៃពុធនៅមុនជំនួបកម្ពុជានៃអង្គការអូតង់ក្នុងប្រទេសលីទុយអានីនៅខែកក្កដាខាងមុខនេះក្នុងសន្ទរកថានៅមុនកិច្ចប្រជុំលោកម៉ាក្រុងបានអះអាងជាថ្មីម្ដងទៀតថាបារាំងនឹងបន្តគាំទ្រប្រទេសអ៊ុយក្រែននិងសម្ព័ន្ធមិត្តអង្គការអូតង់លោកបាននិយាយថាដូចអ្នកបានដឹងហើយថាក្នុងប្រទេសរូម៉ានីប៉ូឡូញនិងប្រទេសជាច្រើនទៀតនៅបាតិកបារាំងបានដើរតួយ៉ាងពេញលេញរបស់ខ្លួនក្នុងកិច្ចខិតខំប្រឹងប្រែងនិងបន្តយ៉ាងពេញទំហឹងលើការទទួលខុសត្រូវរបស់ខ្លួននិងបន្តធ្វើតទៅទៀតលោក Stoltenberg បានពណ៌នាសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនថាជាកំហុសយុទ្ធសាស្ត្រដ៏ធំមួយរបស់លោក Vladimir Putin ដោយនិយាយថាការបះបោរនាពេលថ្មីៗនេះរបស់ក្រុមទាហានស៊ីឈ្នួល Wagner Group បានបង្ហាញពីកំហុសនេះលោកបានបន្ថែមថាវាបានធ្វើឲ្យមានការបែកបាក់កាន់តែស៊ីជម្រៅនិងបង្កើតនូវភាពតានតឹងថ្មីៗក្នុងប្រទេសរុស្ស៊ីប៉ុន្តែថាយើងមិនត្រូវបានប្រមាណស្ទើរលើប្រទេសរុស្ស៊ីឡើយហើយយើងត្រូវតែបន្តគាំទ្រប្រទេសអ៊ុយក្រែន Putin's illegal war against Ukraine is a big strategic mistake មនុស្សរាប់រយនាក់ក្នុងនោះរួមមានក្រុមមេដឹកនាំសាសនាអ្នកសេដ្ឋកិច្ចក្រុមគ្រូបង្រៀននិងអ្នកចូលនិវត្តន៍បានតវ៉ានឹងការបង្កើនតម្លៃភ្លើងអគិសនីនៅក្នុងពតតូរីកូក្រុមអ្នកតវ៉ាបានដាក់ក្បួនឈ្មោះទៅកាន់ការិយាល័យអភិបាលតំបន់ដែលនៅទីនោះពួកគេបានលើកទង់ជាតិពតតូរីកូនឹងការបដាជាច្រើនដោយប្រមាណថាការបង្កើនថ្លៃអគិសនីនឹងនាំទៅរកការកើនឡើងមិនឋិតថេរលើតម្លៃការឡើងក្នុងការរស់នៅសម្រាប់កោះនេះសំណើបង្កើនថ្លៃអគិសនីនេះគឺជាផ្នែកមួយនៃផែនការរៀបចំរចនាសម្ព័ន្ធបំណុលឡើងវិញដើម្បីទាញក្រុមហ៊ុនធម្មពលរបស់ពតតូរីកូចេញពីការខ្សែធនជាកិច្ចខិតខំប្រឹងប្រែងមួយដែលទទួលបរាជ័យជាច្រើនដងខណៈម្ចាស់បំណុលគម្រាមប្តឹងដើម្បីស្ដារការវិនិយោគរបស់ពួកគេឡើងវិញប្រសិនបើសំណើនេះត្រូវបានអនុម័តអត្រានៃការប្រើប្រាស់បច្ចុប្បន្ន25សេនក្នុង1គីឡូវ៉ាត់ម៉ោងនឹងកើនឡើងជិត2ដងក្នុងពេល30ឆ្នាំកន្លងទៅនេះអ្នកនាំពាក្យក្រសួងសុខាភិបាលអារ៉ាប៊ីសាអូឌីតបាននិយាយកាលពីថ្ងៃពុធថាអ្នកធ្វើធម្មយាត្រាជាង 4,000 នាក់បានចូលដីប៉ែតដោយសាររងនឹងកំដៅលោកបច្ចៈបណ្ឌិតមហាម៉េតអាល់អាប់អាល់អាលីក៏បានបន្ថែមដែរថាចំនួនប្រជាជនដែលរងសម្ពាធកម្ដៅក្នុងរដូវធម្មយាត្រាបុណ្យហាជ់របស់ប្រជាជនមូស្លីមបានកើនឡើងដល់6,700ករណីនៅក្នុងសន្និសីទកាសែតនៅទីក្រុងមេកាអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអំពាវនាវដល់ក្រុមអ្នកធ្វើធម្មយាត្រា
កុំឲ្យកាន់របស់របរតាមខ្លួននៅពេលប្រតិបត្តិក្នុងពិធីបុណ្យហាជក្រុមអ្នកធ្វើធម្មយាត្រាបានកំពុងពពាក់ប្រពូនគ្នានៅក្រោមឆ័ត្រនិងជះទឹកដបមកលើខ្លួនហើយទូរស័ព្ទដៃឡើងកម្ដៅយ៉ាងខ្លាំងហើយត្រូវបិទចោលក្រោយប្រើ2ទៅ3នាទីប៉ុណ្ណោះអញ្ញាធិអារ៉ាប៊ីសាអូឌីតក៏បានដាក់ពង្រាយក្រុមការងារសុខាភិបាលរាប់ម៉ឺននាក់ដែរសម្រាប់ជួយក្រុមអ្នកធ្វើធម្មយាត្រាហើយក្រុមអ្នកស្ម័គ្រចិត្តកំពុងចែកចាយទឹកដល់ពួកគេរលកកម្ដៅបានវាយលុកមកលើទីក្រុងម៉ាឌ្រីដនៃប្រទេសអេស្ប៉ាញអស់រយៈពេលជាច្រើនថ្ងៃដែលមានសីតុណ្ហភាពកើនឡើងដល់ជិត40អង្សាសេក្នុងពេលប្រហែលថ្ងៃថ្មីៗនេះសីតុណ្ហភាពអតិបរមានៅតាមខេត្តមួយចំនួននៅភាគកណ្ដាលនិងខាងត្បូងនៃប្រទេសអេស្ប៉ាញបានកើនឡើងរហូតដល់44អង្សាសេគ្រីស្ទីណាជាអ្នកស្រុកម្នាក់ក្នុងទីក្រុងម៉ាឌ្រីដបាននិយាយថាវាពិតជាក្តៅណាស់ហើយវាជាស្ថានភាពមួយដែលមិនអាចច្រានចោលបានក្នុងពេលប៉ុន្មានឆ្នាំថ្មីៗនេះហើយថានេះជាលទ្ធផលនៃការប្រែប្រួលអាកាសធាតុហើយជារលកកម្ដៅលើកដំបូងក្នុងរដូវក្តៅនេះក្រសួងសុខាភិបាលអេស្ប៉ាញបានក្រានរំលឹកដល់អ្នកស្រុកឲ្យបញ្ជាការស្នាក់នៅខាងក្រៅផ្ទះរយៈពេលយូរជាពិសេសក្រុមមនុស្សចាស់ជរានិងកុមារឲ្យមានការប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសផុតពីរលកកម្ដៅលោកសែននាងកញ្ញាទរតេសនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកសែននាងកញ្ញាទៅតែបានទស្សនារួចមកនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការទស្សនារបស់លោកអ្នកនិងខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា